តលតែក្របានឃើញតម្លៃប្រាក់តលតែធ្លាក់នរកហើយបានឃើញតម្លៃមនុស្សតលតែឈឺចិត្តស្លាប់ហើយបានឃើញតម្លៃនៃការរស់តលតែឃើញវត្តដាក់ជាទុកបានឃើញតម្លៃនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធអបាយភូមិទុកលំបាកខ្លាំងហើយអកុសលវិបាកបដិសន្ធិគឺមិនអាចប្រព្រឹត្តព្រះមច្ចរិយធម៌មិនអាចកំណត់សិក្សាសេចក្តីទុកអីទៅបានទេមិនអាចសម្រេចលោកតរៈធម៌បានទេសេចក្តីទុកផ្លូវកាយក្រៃលែងហើយដូចនរកអីអីហ្នឹងក្នុងជីវ័នពោពេញទៅដោយតោមនោះទៀតគឺថាទុកទាំងផ្លូវកាយទាំងផ្លូវចិត្តហើយអស់កាលដល់យូរអង្វែងទៀតមួយចន្លោះពុទ្ធអីអីនៅក្នុងអវិជ័យនរករួចមកនៅលោហកំភីអីទៀតចឹងណាគឺណាហើយយើងមើលមើលកុសលវិបាកដេកសន្ធិជាមនុស្សឲ្យតឡាំងណាពេលឈឺអីហ្នឹងនៅតែស្រែកធ្ងោទ្រាំមិនបានចាំរំនៅក្នុងកំណើតអហេតុកៈបដិសន្ធិអបាយភូមិទៀតគូខ្លាចគូញញើតគូស្លុតមានញៀនអភ័យហ្នឹងឯងមានមានភ័យដោយដោយញៀនយើងស្ដាប់ពធទៅអប់រំទៅយើងឃើញវត្តសង្សារហ្នឹងគឺបញ្ញាហើយឃើញវត្តដាក់ជាទុកហ្នឹងហៅថាញៀនអភ័យហើយគាត់ណាតលតែក្របានឃើញតម្លៃប្រាក់តលតែធ្លាក់នរកហើយបានឃើញតម្លៃមនុស្សតលតែឈឺចិត្តស្លាប់ហើយបានឃើញតម្លៃនៃការរស់តលតែឃើញវត្តដាក់ជាទុកបានឃើញតម្លៃនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធគឺមានតែព្រះអង្គត្រាស់ដឹងទេទើបអាចជួយសត្វលោកបានអាហ្នឹងបើតលតែអ្នកឃើញទុកទោសនៃវត្តដាក់ណាបានដឹងថាអត់មាននរណាមកប្រាប់អំពីសច្ចធម៌ទុកហើយនឹងការរួចផុតចាកទុកនឹងទេតលតែព្រះពុទ្ធអង្គបានត្រាស់ហ្នឹងហើយអាហ្នឹងគឺដោះស្រាយបញ្ហាវត្តដាក់ហ្នឹងគឺឃើញតម្លៃនៃព្រះធម៌ឃើញតម្លៃនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយមនុស្សដែលមិនខ្វល់នឹងពុទ្ធពធព្រះសង្ឃហ្នឹងមកពីអីថាមកអំពីវាអត់ដឹងទោសនៃវត្តដាក់ទេហ្នឹងហើយអញ្ចឹងពុទ្ធបរិស័ទយើងថាមិនបានជាជ្រះថ្លានឹងពុទ្ធធម៌សង្ឃច្រើនឡើងច្រើនឡើងថាមកពីយើងឃើញវត្តដាក់នេះដល់តែឃើញវត្តដាក់បានថាអត់មាននរណាក្រៅអំពីពុទ្ធអង្គទេដែលមកជួយសត្វលោកដែលប្រព្រឹត្តទៅក្នុងវត្តដាក់នឹងបានដល់អញ្ចឹងសំខាន់មែនទែននៅក្នុងការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធអាហ្នឹងយើងដឹងហេតុផលថាយើងចិត្តតែជ្រះថ្លាឡើងសុបទៅសុបទៅនេះមកពីមុនដំបូងយើងគ្រាន់តែមានសទ្ធាជឿថាដំណើរជីវិតប្រព្រឹត្តទៅតាមកម្មផលហ្នឹងណាហ្នឹងហើយរួចទៅបានចេះស្ដាប់ពធទៅចម្រើនបញ្ញាទៅបានមានបញ្ញាទៅទៀតកម្មសកតាបញ្ញារហូតឃើញបដិច្ចសមុប្បាទទៅធัวទៅទៀតរឹងរិទ្ធតែឃើញបដិច្ចសមុប្បាទទៅធัวគឺរឹងរិទ្ធតែអព្រះគុណព្រះរាមាប្រភេអឺហ្នឹងព្រោះរឿងវត្តដាក់នេះมันអាចរួចឯងឯងទេហើយក៏អត់មាននរណាមកជួយបានក្រៅតែពីព្រះពុទ្ធអង្គនេះអានឹងបានគ្រាន់តែប្រៀបថាដល់ក្របានយើងឃើញតម្លៃប្រាក់ទៅធ្លាក់នរកបានឃើញតម្លៃមនុស្សដល់ពេលចិត្តស្លាប់បានឃើញតម្លៃនៃការរស់មហាសិទ្ធិអស់ប្រាក់ប៉ុន្មានក៏អស់ទៅលោកគ្រូពេទ្យជួយឲ្យខ្ញុំបានជាខ្ញុំគ្រាន់តែថាសុំលោកគ្រូពេទ្យរស់គឺថាជូនទ្រព្យសម្បត្តិមហាសិទ្ធិឲ្យលោកគ្រូពេទ្យនៅបំរើលោកគ្រូពេទ្យស្រឡាញ់ការរស់ហ្នឹងគ្រាន់តែបានរស់ឃើញពិភពលោកហ្នឹងបំរើគ្រូពេទ្យហ្នឹងក៏បានដែរពេទ្យជីវកោមារភ័ព្វយើងសិក្សាមើលអាហ្នឹងគ្រាន់តែយើងជាឧទាហរណ៍ឲ្យឃើញថាដល់អាពេលភ័យខ្លាចស្លាប់ហ្នឹងណាចិត្តនោះអាចិត្តភ័យនោះមកពីណាយើងគិតមិនឃើញយើងថាមិនអីស្លាប់ក៏ស្លាប់អីប៉ុន្តែដល់អាចិត្តភ័យកើតឡើងហ្នឹងណាវាមិនមែនដូចចិត្តយើងធម្មតានេះទេណាគឺហ្នឹងហើយយើងធម្មតាផ្សេងដល់អាពេលរាគៈកើតឡើងផ្សេងដល់អាពេលខឹងកើតឡើងផ្សេងហើយអាភ័យខ្លាចស្លាប់ហ្នឹងយើងយើងគិតថាមិនខ្លាចស្លាប់ណាក៏ស្លាប់ដែរដល់អាភ័យកើតឡើងចិត្តវាពេលពេលហ្នឹងណាវាក្រៃលែងអញ្ចឹងវាដូចថាឈឺមានអីដូចទ្រាំបានអីចឹងណាមានខ្លះគិតដល់ថានរកមានស្អីទៅធម្មតាហ្នឹងឯងវានឹកឃើញដូចថាខែតិចអាំងភ្លើងកើតក្នុងនរកដូចបានអាំងភ្លើងរបៀបអញ្ចឹងអាអាសេចក្តីទុកវាមិនតាន់កើតអាសុកវាបាំងទុកហ្នឹងចង់បញ្ជាក់នៅក្នុងសេចក្តីដែលថាដល់ទៅពេលខ្លាចស្លាប់ហ្នឹងវាត្រូវការរស់រហូតដល់ថាទ្រព្យសម្បត្តិហ្នឹងក៏ព្រមអស់ដែរបើបានលោកគ្រូពេទ្យមើលឲ្យជាអហ្មងណាទេរស់នៅបំរើគ្រូពេទ្យក៏បានដែរអាហ្នឹងបានយើងសិក្សានៅក្នុងសេចក្តីទាំងអស់ហ្នឹងទៅបានក្នុងនៃប្រៀបធៀបដើម្បីបញ្ជាក់ថាដល់ទៅពេលយើងឃើញភ័យក្នុងវត្តដាក់ហ្នឹងឃើញឃើញដោយបញ្ញាចម្រើនឡើងទៅទៀតណាហ្នឹងឯងបានយើងជ្រាបព្រះគុណរបស់ព្រះអង្គកាន់តែសុបសួនទៅសុបសួនទៅហ្នឹងព្រោះយើងឃើញបដិច្ចសមុបាទធัวហ្នឹងគឺឃើញធัวហើយហ្នឹងដែលព្រះអង្គម្ដែងថាអ្នកឃើញធัวគឺឃើញតថាគតហ្នឹងគឺឃើញបដិច្ចសមុបាទធัวដល់ឃើញភ័យក្នុងវត្តដាក់ទៅបានឃើញគុណតម្លៃឃើញប្រយោជន៍ឃើញសេចក្តីសំខាន់នៃព្រះសម្មាសម្ពុទ្ធព្រះពុទ្ធអង្គមិនមែនត្រាស់ដឹងលេងលេងទេណាសេចក្តីទុកក្នុងវត្តដាក់នេះក៏មិនលេងដែរណា បើយើងលេងលេងជាមួយសេចក្តីទុកក្នុងជីវិតដូចយើងថាព្រះពុទ្ធអង្គត្រាស់ដឹងលេងអញ្ចឹងដែរហើយព្រះពុទ្ធមានលេងទេព្រះពុទ្ធអត់លេងទេណាពុទ្ធត្រាស់ដឹងមែនមកពីអីមកពីសេចក្តីទុករបស់សត្វលោកមែនតេនណាគឺណាបានព្រះពុទ្ធអង្គត្រាស់ដឹងព្រះអង្គត្រាស់ដឹងហើយមិនមែនព្រះអង្គមកសើចលេងមួយសត្វលោកអីទេព្រះអង្គមានធម្មសង្វេគចំពោះសត្វលោកមានបហប្រតិករណាសត្វលោកអត់ដឹងខ្លួនទេចេះសើចចេះលេងចេះសប្បាយទេព្រះពុទ្ធអង្គមានបហប្រតិករណាឃើញសេចក្តីទុករបស់សត្វលោកគឺព្រះអង្គដែលដាច់ត្រូវយាងទៅប្រុសសត្វលោកហ្នឹងបំពេញពុទ្ធកិច្ចព្រោះព្រះអង្គទ្រង់គោរពនៅក្នុងពធហ្នឹងដែលជាលោកតរៈធัวហ្នឹងមានគុណមានតម្លៃសម្រាប់ព្រះអង្គគោរពអញ្ចឹងលោកតរៈធัวហ្នឹងមិនមែនមានតែក្នុងព្រះពុទ្ធអង្គទេកើតនៅក្នុងអ្នកណាណាព្រះអង្គទ្រង់ជ្រាបព្រះអង្គស្ដេចយាងទៅប្រុសនៅនឹងទៅទទួលអ្នកនឹងគឺដោយសារគោរពលោកតរៈធัวប្រកបដោយមហាប្រតិករណាដើម្បីប្រុសសត្វលោកព្រះពុទ្ធអង្គត្រាស់ដឹងមែនទែនមកពីសេចក្តីទុក្ខរបស់សត្វលោកមែនទែនណាបើសេចក្តីទុកវាមិនសំខាន់អីប្រហែលពុទ្ធក៏មិនចាំបាច់ត្រាស់ទេទុកឲ្យទេវតាប្រអិនប្រព្រំឬក៏អ្នកណាអ្នកណាមកជួយអីបានអញ្ចឹងណាប៉ុន្តែអត់ទេមានតែពុទ្ធព្រះអង្គតែប៉ុណ្ណោះអញ្ចឹងបានថាឃើញបដិច្ចសមុបាទទៅធัวហ្នឹងគឺបានឃើញពធัวណាឃើញទុកយើងនិយាយម្យ៉ាងទៀតបដិច្ចសមុបាទធัวផ្នែកខាងអនុឡោមហ្នឹងគឺទុកណាទុកសមុទយៈហ្នឹងណាយើងនិយាយខ្លីមកឃើញទុកគឺឃើញធัวណាឃើញធัวគឺឃើញព្រះសម្មាសម្ពុទ្ធហ្នឹងឯង។